ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នានេះអាហាប៊ូហ្វេនៅវត្តថ្ងៃនេះនាងខ្ញុំទៅវត្តនិយាយទៅតាំងពីវេន1ដល់វេន8ទៅវត្តសង្រងហើយហើយពេលដែលនាងខ្ញុំទៅវត្តហ្នឹងគឺបានជួយការងារនៅផ្ទះបាយខ្លះជួយការក៏ជួយដួសម្ហូបដួសសឡជួយជូនម្ហូបដាក់តុកអីចឹងទៅបន្ទាប់ពីទៀតហើយចុងភៅក៏ដួសខ្លោចទៅតែជិះលេងតែក៏ពិតមែនអើយម្ហូបថ្ងៃនេះយើងមានឆាមីមានស្ងោរល្ហុងមានបុកទឹកគ្រឿងហើយបន្លែបុកទឹកគ្រឿងយើងច្រើនមុខមែនតែនមានត្រសក់មានសណ្តែកគួរមានត្រប់ស្ងោរមានល្ហុងស្ងោរមានត្រប់ចៀនមានត្រប់ពេងមានអើយស្អំស្ងោរមានផ្កាស្នោត្រឡប់ខ្លាញ់មានស្អំមានស្ពេក្តោបស្ងោរហើយនឹងជ្រក់ស្ពៃអូនិយាយទៅបន្លែបុកទឹកគ្រឿងមានច្រើនមុខមែនតែនបងប្អូនហើយអ្វីដែលសំខាន់ហ្នឹងគឺម្ហូបគាត់ឆ្ងាញ់ណាស់ចុងភៅនៅវត្តមករាដុយគាត់ធ្វើម្ហូបឆ្ងាញ់ណាស់បងប្អូនហើយនេះគឺជារូបភាពបន្លែបុកទឹកគ្រឿងហើយនេះគឺជាសកម្មភាពច្រកទុកចែកគ្នាហើយនេះបងប្អូនមើលអើយបុកទឹកគ្រឿងយើងមកទៅឡើងតំណងហ្មងទាំងឆ្នាំងច្រើនមែនតែនហើយនេះគឺជាឆាមីហើយស្ងោរល្ហុងក៏ឆ្ងាញ់ដែរញាប់បានថតជ្រូកឲ្យមើលតែនតែនតែនអូចុងភៅនេះពិតជាលយមែនតែនបន្ទាប់ពីយើងដួសដាក់លើតុកតាមតុកភ្ញៀវហើយនឹងគឺគាត់នៅសល់មកគឺគាត់ច្រកហើយជាស្រេចសម្រាប់តុកឲ្យសាច់ញាតិម្ចាស់វិញណាអូយលយហ្មងហើយគឺរៀបចំឲ្យស្រេចតែម្ដងហើយនេះគឺជាម្ហូបពេលល្ងាចនេះវេនទី8ហើយនេះគឺជារូបរាងដ៏សង្ហារបស់ចុងភៅយើងមិនត្រឹមតែសង្ហាទេហើយចិត្តល្អទៀតអូយម្ហូបអ្វីដែលសំខាន់ហ្នឹងគឺម្ហូបគាត់ឆ្ងាញ់មែនទែនបងប្អូនគឺនៅពេលដែលយើងបំរើភ្ញៀវណាភ្ញៀវថែមទឹកគ្រឿងភ្ញៀវថែមអើយមីឆាភ្ញៀវថែមស្ងោរល្ហុងអូយអ្នកធ្វើម្ហូបសប្បាយចិត្តមែនទែនមានន័យថាតើឆ្ងាញ់គាត់ប្រសាអស់មកគាត់ថែមហើយអ្នកបងនេះវិញគឺថ្ងៃនេះស្រួលមែនទែនគឺគាត់ញ៉ាំបាយជាមួយយាយហើយមកថាតាពីអ្នកយាយទេសប្បាយហ្មងហើយអ្វីដែលសំខាន់ហ្នឹងគឺបុកទឹកគ្រឿងម្ហូបដែលគាត់ចូលចិត្តអរគុណច្រើន